Arom pe nek bai o dang te bung ri tri Arom nek bai chok chai dang te bung kok kdai snai smong oi o man dai nang kit tha chong bai Chưa gần đây, chưa chẳng hồn anh.
អរគុណអរគុណព្រះញ្ញាមនីជាពិសេសបាទអាចជួនដល់ទៅដល់ទស្សនានេះដែលកំពុងតែតាមដានទស្សនាតាមគេហដ្ឋានអ្នកដែលឆ្លាញ់មកនេះជាពិសេសក្រុមការងារក៏ដូចជាភ្ញៀវកិត្តិយសដែលមានវត្តមានផ្ទាល់នៅក្នុងកន្ទប់របស់យើងជាតាមនោះខ្ញុំជួនទាំងអស់គ្នាអរគុណបាទ